រឿងជួនប៉ាម៉ាក់ទៅលេងស្រុកពេលចូលឆ្នាំឥឡូវដល់ម៉ោងរត់ទៅនេះប៉ាម៉ាក់អើយថ្ងៃហ្នឹងយើងទៅលេងតាយាយតាមែន ហ្នឹងហើយកូនឥឡូវយើងរៀបចំអីវ៉ាន់សិនទៅហើយចាំយើងទៅក្រោយ ចាហ្នឹងហើយប៉ាម៉ាក់ចឹងចាំកូនរៀបចំអីវ៉ាន់ណាអឺហើយចឹងប៉ាម៉ាក់ទៅបត់អាប៉ាម៉ាក់ទៅហើយយើងទៅញ៉ាំបាយសិនទៅចាំយើងទៅហើយរត់ទៅបន្ទប់ទឹកម្ផ្លែសិនអឺចឹងកូនទៅបន្ទប់ទឹកម្ផ្លែសិនណាទៅលុបមុខលាងដៃសិនអាទៅរៀបចំញ៉ាំបាយលាងដៃសិនអូយឆ្លុកកញ្ចក់អើប៉ុណ្ណឹងបានណាតើកូនកដាញ់ញ៉ាំបាយទៅហើយបញ្ញាប់បញ្ញាប់កូនតិចទៀតហើយយើងបញ្ញាប់ទៅម្ហូបម៉ាក់ធ្វើឲ្យយាយឆ្ងាញ់កូនមានអីឆ្ងាញ់តាម៉ាក់តោះប៉ាម៉ាក់ឥឡូវយើងញ៉ាំហើយហើយរៀបចំឲ្យបានទាំងអស់គ្នាមកអើយតាតានៅឆ្ងាយដែរហ្នឹងណាយើងនៅភ្នំពេញហើយគាត់នៅស្អីនៅកពតអញ្ចឹងជិះរៀងយូរគួរសមដែរ កូនគាត់ឯងបើកឡានមួយមួយបានហើយនៅកពតយើងបោករៀងយឺតយឺតទៅ ហើយមិនទេប៉ាម៉ាក់បើយើងបើកលឿននឹងប្រញាប់ទៅដល់ហើយឥឡូវកូនបើកឲ្យហាងលឿនសិនតិចទៀតចិត្តទៅដល់ហើយអឺឥឡូវយើងជិះបានពាក់កណ្ដាលផ្លូវហើយតែចិត្តទៅដល់ហើយប្រហែលតិចទៀតទៅដល់ហើយហើយជិះទៅសិនអឺឥឡូវដល់ផ្លូវបត់ទៅបាត់អឺដល់ពងត្រាច់បាត់ហើយប៉ា អឺចាំគាត់ឯងបត់ទៅលឿនលឿនទៅប្រញាប់ទៅដល់ផ្ទះប៉ាហត់ដែរហ្នឹងជិះឡានទៅចង់ពោលចង់ងាប់ហើយនេះ អើយមិនបាច់ភ័យប៉ាចិត្តទៅដល់ហើយឥឡូវកូនផឹងជិះសិនតិចទៀតទៅដល់ហើយនៅតែកាច់មួយផ្លូវទៀតយើងទៅដល់ផ្ទះដល់ហើយហ្នឹងទៅដល់ផ្ទះល្មមអើយប្រហែលពូមីងគាត់មកដល់ផ្ទះបាត់ហើយប៉ាម៉ាក់ អឺពួកហ្នឹងឯងគេចេញមកតាំងព្រលឹមមកបើពួកដូចអូយរៀងយូរដែរយើងនៅហូបបាយអឺឥឡូវដល់ផ្ទះបាត់អូយកូនឯងជិះបាត់ចូលលឿនលឿនទៅអូយប្រហែលតាយាយកូនឯងព្រមចាំនៅក្នុងផ្ទះហើយ ប៉ាឥឡូវកូនចតឡានមកនឹងសិនហើយអូយតោះចុះទៅប៉ាជំរាបសួរប៉ាម៉ាក់ជំរាបសួរតាជំរាបសួរយាយ អូលើកដៃថ្វាយព្រះចៅអញ្ចឹងចៅអីទៅជូនអូយាយម៉ាក់ចៅអីទៅក្នុងបន្ទប់សិនទៅណាអូហើយហ្នឹងបន្ទប់តា អឺអានេះបន្ទប់តាតាអញ្ចឹងមកម៉ាក់យើងប្រហែលបន្ទប់នៅលើឯតោះហ្នឹងហើយកូនអើយយើងប្រញាប់ប្រញាប់ទៅចិត្តទៅដល់បន្ទប់ឡើយហើយអូហ្នឹងហើយម៉ាក់នោះបន្ទប់យើងអូទេសភាពស្អាតណាអឺមីនីអឺចែកញ្ញាអឺចែកមកបាត់អឺចែមកមកម៉ាក់នេះបន្ទប់យើងនេះអូយបន្ទប់យើងស្អាតតាអូហ្នឹងបន្ទប់ម៉ាក់សោះម៉ាក់នៅហ្នឹងហើយណាកូនណាតាក្រៅមកទូទូមួយមីនីសិនអើយចង់ណាកូនទៅសិនណាម៉ាក់អឺទៅចោះអូអាណាបន្ទប់យើងហ៎អាហ្នឹងបន្ទប់ទឹកទេចែអឺបន្ទប់នៅណាចុះនេះបន្ទប់ចិត្តបន្ទប់ម៉ាក់ចែហ្នឹងអូបន្ទប់នៅនេះសោះអូយហើយអញ្ចឹងបន្ទប់យើងដេកមិនគ្រាន់ទៅទៅសួរមីនីសិនមីនីចុះបន្ទប់យើងដេកមិនគ្រាន់ដេកគ្រាន់តាប៉ាម៉ាក់ខ្ញុំគាត់ដេកនៅក្រោមមួយតាយាយគាត់ខែកាតេហើយបើខ្ញុំដេកពីណាឆែងហ្នឹងអូអញ្ចឹងសោះអូយរកមើលទេសភាពសិនអូស្អាតរបស់គេដែរតាចង់ចែហ៎ទៅមើលទេសភាពតិចទៀតសិនខានមើលបែបនេះយូរហើយអើយស្រស់ស្រាយខ្លាំងណាហើយតិចទៀតដល់មកញ៉ាំបាយបាត់ តើកោញ៉ាំបាយច្រើនទៅពូមីងឯងហូបហើយនៅតែម៉ាក់ឲ្យឯងមីនាហ្នឹង ឆ្ងាញ់តាបាយម្ហូបគាត់នេះឥឡូវយប់បាត់ប៉ាម៉ាក់ឯងដេកនៅក្នុងកើតទៀតអញ្ចឹងណាកូនណាទៅដេកណា កូនឯងតតតាយាយកូនឯងពងសម្រាន តោះឥឡូវយើងទៅងូតទឹកទៅអាប្រញាប់ដេកអើយអូនឯងទៅងូតទឹកមុនណាចាំចែងូតក្រោយអូហ្នឹងហើយចែងូតមុនក៏បានខ្ញុំងូតមុនក៏បានអើយអញ្ចឹងណាចែទៅយកកៅអៅសិនដើម្បីមកផ្លាស់កៅអៅយើងនេះហើយតោះយើងងូតទឹកអើឥឡូវងូតហើយយើងដេកហើយសូមរងចាំទស្សនាវគ្គ2